សូមបងប្អូនជួយចុច Subscribe រួចកណ្ដឹងនិង Like ដើម្បីទទួលបាននូវព័ត៌មានថ្មីថ្មីដល់ក៏បាត់មានព័ត៌មាននៅអាមេរិកឯណោះក៏ក្រាកមុនព្រៀបសុវណ្ណនិងកូនកូនទៅដល់ទៀតតារាចម្រៀងព្រៀបសុវណ្ណនិងកូនកូនទាំង3រួមទាំងក្រុមតន្ត្រីរបស់លោកផងបានធ្លីព័ត៌មានក្រុងចេញទៅសម្ដែងនៅសហរដ្ឋអាមេរិកស្របពេលបច្ចុប្បន្ននៅនីសមុទ្រនោះកំពុងរំជើបរំជួលសម្បើមណាស់ភាពរំចាប់រំជួលនោះគឺដោយសារតែបងប្អូនខ្មែររស់នៅអាមេរិកបាននឹងកំពុងរកឱកាសចូលរួមការប្រកួតមន្ត្រីរបស់ក្រុមគ្រួសារតារាចម្រៀងល្បីនៅកម្ពុជាក្នុងនោះមានទាំងការដណ្ដើមទិញសម្បត្តិនិងខ្លះទៀតស្វែងរកព័ត៌មានពីការសម្ដែងបន្តបន្តរបស់ឪពុកកូនព្រៀបសុវត្ថិថាពួកគេនឹងទៅសម្ដែងនៅតំបន់ណាទីក្រុងឬក្រុងណាផ្សេងទៀតប្រពន្ធពីបរដ្ឋខ្មែររស់នៅសហរដ្ឋអាមេរិកម្នាក់បានលើកឡើងថាចាប់តាំងពីមានព័ត៌មានថាតារាចម្រៀងជួរមុខរបស់កម្ពុជាក្រុងនឹងទៅជន់ទឹកដីអាមេរិកលើកទី2នេះមកបងប្អូនខ្មែរដែលជាអ្នកគ្រប់គ្រងលោកព្រៀបសុវត្ថិនិងកូនកូនដណ្ដើមគ្នាទិញសម្បត្តិសម្រាប់ចូលទស្សនាខ្ញុំរាប់ថាលឿនជាងគេដែលទិញបានតែឥឡូវគឺអស់ហើយអស់តាំងពីថ្ងៃដែលខ្ញុំទិញម្លេះក្រោយតែប៉ុន្មានម៉ោងប៉ុណ្ណោះព័ត៌មានស៊ីគ្នានឹងអ្វីដែលលោកហងឈៀសហម្ចាស់ឧបត្ថម្ភមួយរូបបានបញ្ចេញលើ Facebook លោកថ្មីៗនេះដែរថាសម្បត្តិចូលទស្សនាការប្រគំតន្ត្រីរបស់ឪពុកកូនព្រៀបសុវត្ថិនៅឯ Casino Fogwood សរុបទាំងអស់ប្រមាណ 1,500 សម្បត្តិនោះបានលក់អស់ហើយក្នុងនោះដែរអ្នកចម្រៀងបានធ្វើការសុំអភ័យទោសចំពោះប្រិយមិត្តដែលមិនបានទិញសម្បត្តិតាន់ពេលបញ្ហានេះម្ចាស់សម្ដីបានបញ្ជាក់ខ្លីថាសម្បត្តិពិតជាលក់អស់មែននិងលឿនជាងការប្រគំតន្ត្រីផ្សេងទៀតដែលលោកបានរៀបចំកន្លងមកលោកព្រៀបសុវត្ថិនិងកូនរួមទាំងក្រុមតន្ត្រីរបស់គេក្រុងនឹងទៅអាមេរិកឆាប់ៗនេះដែលការបរិឆេទផ្លូវការមិនទាន់ត្រូវបានបញ្ជាក់ដំណើរនេះជាលើកទី2របស់លោកព្រៀបសុវត្ថិប៉ុន្តែជាលើកដំបូងសម្រាប់កូនកូនរបស់លោកទៅអាមេរិកតាមអ្នករៀបចំខាងលើបញ្ហានេះប្រភពមិនបញ្ចេញឈ្មោះបានលើកឡើងសង្កត់ធ្ងន់ថាលោកព្រៀបសុវត្ថិគឺជារឿងមួយប៉ុន្តែកូនកូនទាំង3របស់លោកគឺជាចំណុចតាក់ទាញដ៏ខ្លាំងមួយទៀតពលគឺអ្នកគ្រប់គ្រងចង់ឃើញការសម្ដែងផ្ទាល់របស់កូនទាំង3របស់កម្ពុជាតារាចម្រៀងជុំវិញបញ្ហានេះលោកហងឈៀសូមមិនធ្វើការអត្ថាធិប្បាយវែងឆ្ងាយលោកថាអាស្រ័យទៅលើការយកឃើញរបស់បងប្អូនអ្នកគ្រប់គ្រងទាំងអស់ប៉ុន្តែលោកអាចនិយាយបានថាពួកគេទាំងឪពុកនិងកូនមានភាពតាក់ទាញខ្លាំងដូចគ្នាព័ត៌មានទី2ដាក់ចំណងជើងថាខ្លាំងមែននិស្សិត NPIC បង្កើតបានត្រនជាដុតធំអាចប្រើជួយលើវិស័យកសិកម្មការបង្កើតចេញជាស្នាដៃមួយមិនមែននឹកឃើញតែមួយថ្ងៃហើយអាចធ្វើបាននោះទេទាមទារនូវការធ្វើគម្រោងនិងការអនុវត្តច្រើនដងតម្រុំចេញជាលទ្ធផលជាក់ស្ដែងក្រុមនិស្សិតមួយក្រុមរួមគ្នាបង្កើតបានត្រូនកសិកម្មកូនជនហោះគ្មានអ្នកបើកមួយយ៉ាងធំដែលជាផ្នែកមួយជួយសម្រួលដល់វិស័យកសិកម្មនៅកម្ពុជាលោកខ្លាំងសូជិនជាអ្នកសម្របសម្រួលគម្រោងបង្កើតត្រូនកសិកម្មកូនជនហោះគ្មានអ្នកបើកគឺជាតំណាងក្រុមនិស្សិតដែលចូលរួមបង្កើតគម្រោងបានឲ្យដឹងថាគម្រោងនេះទាមទារច្រើនទាំងធនធានមនុស្សនិងសម្ភារៈអ្វីដែលជាបញ្ហាចម្បងគឺពេលដំណើរការធ្វើត្រូននេះគឺគម្រោង proposal គឺត្រូវបានរៀបចំនិងដាក់ស្នើជាច្រើនដងតម្រុំតែមានការយកព្រមពិបាកស្វែងរកឧបករណ៍ដែលតាក់ទងដូចជាឧបករណ៍ទំនស្រាលធន់ដើម្បីធ្វើឲ្យប្រព័ន្ធត្រូនអាចដំណើរការបានជួបបញ្ហាបច្ចេកទេសផ្នែកកម្មវិធី program ដោយប្រើកម្មវិធី autopilot ពិបាកក្នុងការគ្រប់គ្រងព្រោះត្រូវការ sensor ល្អនិងលំនឹងពីតួដ្រូនទាំងមូលដើម្បីឲ្យការហោះហើរមានលំនឹងល្អដ្រូនកសិកម្មឬកូនជនហោះគ្មានអ្នកបើកមាន6ស្លាបអាចទុកធុងទឹកបានចំនួន10លីត្រអាចហោះបានរយៈពេល25នាទីនិងហោះបានកម្ពស់5ម៉ែត្រជាស្នាដៃរបស់និស្សិតឆ្នាំទី3និងទី4ផ្នែក mechanic និង electronic នៃវិទ្យាស្ថានជាតិពហុបច្ចេកទេសកម្ពុជា National Polytechnic Institute of Cambodia ហៅកាត់ថា NPIC ដែលទទួលបានការឧបត្ថម្ភដោយក្រុមហ៊ុនផ្នែក hardware ដល់ល្បីមួយនៅជប៉ុន Minebea Mitsumiគម្រោងនេះគឺត្រូវបានចាប់ផ្ដើមតាំងពីដើមខែមករាទើបរួចរាល់ចេញជារូបរាងនៅខែមេសាពលគឺមុនថ្ងៃចូលឆ្នាំប្រពៃណីខ្មែរដើម្បីតេទៀងដើម្បីឲ្យទាន់ការដាក់តាំងពីពណ៌នៅមុខប្រាសាទអង្គរវត្តដែលឡាយការធ្វើតេស្តមិនទាន់ជាប់សពគ្រប់នៅឡើយនោះទេគឺត្រូវធ្វើតេស្តជាមួយនឹងមុខងារ GPS នៅខែសីហាទើបបញ្ចប់ដើម្បីឲ្យប្រកាសថាអាចប្រើការបានមន្ត្រីស្រាវជ្រាវអភិវឌ្ឍន៍រូបនេះបានបន្តថាចំពោះគោលបំណងនៃការបង្កើតដ្រូនកសិកម្មនេះគឺចង់ឲ្យនិស្សិតខ្មែរស្វែងយល់ពីប្រព័ន្ធដ្រូនចង់ជួយវិស័យកសិកម្មនៅកម្ពុជាឲ្យទំនើបជាងមុននិងចង់ពង្រឹងផ្នែកបច្ចេកវិទ្យាផ្នែកបច្ចេកទេសធ្វើដ្រូនឲ្យមហាជនឃើញថានិស្សិតកម្ពុជាក៏មានសមត្ថភាព